សួស្តីសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ឆានែលរបស់ខ្ញុំថ្ងៃនេះអ្នកខ្ញុំនឹងមានវិធីលីលេលៀបមុខពេជ្រជប់ដើម្បីជួយធ្វើអបទីមុខដែលធ្លាប់តែខ្មៅស្អាតឲ្យប្រែជាសរលោងមត់និងមានសំណើមហើយជាពិសេសក៏វាអាចជួយបំបត្តិនៅបញ្ហាមុខមុនពីលើផ្ទៃមុខបានផងដែរដែលក្នុងការធ្វើនៅវិធីលីលេលៀបមុខពេជ្រជប់នេះគឺយើងត្រូវការមាននូវគ្រឿងផ្សំដូចជាដែលគ្រឿងផ្សំដំបូងគឺយើងត្រូវការមាននៅលេលមៀតដែលលេលមៀតនេះយើងអាចហៅយ៉ាងទៀតថាគឺជា Herbal Lightening Cream ដែលជាលេលមៀតរបស់យើងនេះគឺយើងត្រូវការមានចំនួន1ប្រអប់ដែលលេលមៀតនេះគឺវាអាចជួយធ្វើឲ្យស្បែកមុខរបស់យើងគឺសភ្លឺថ្លាមាត់ខៃនិងអាចជួយធ្វើឲ្យផ្ទៃមុខគឺមានសំណើមផងដែរហើយគ្រឿងផ្សំបន្ទាប់មកទៀតគឺយើងត្រូវការមាននៅ Ready to Wear Ready to Wear គឺជាផលិតផលមកពីប្រទេសកូរ៉េដែល Ready to Wear នេះក៏វាអាចជួយធ្វើអបទីមុខរបស់យើងគឺសភ្លឺថ្លាមានសំណើមហើយជាពិសេសគឺវាធ្វើឲ្យអបទីមុខរបស់យើងគឺសភ្លឺថ្លាមានសំណើមនិងធ្វើឲ្យអបទីមុខរបស់យើងគឺមាត់ខៃផងដែរហើយគ្រឿងផ្សំបន្ទាប់មកទៀតតកតងជាមួយនឹងវីតាមីនដែលវីតាមីនគឺយើងត្រូវការមាននៅវីតាមីន NNO ចំនួន1គ្រាប់ដែលវីតាមីន NNO នេះក៏វាអាចជួយធ្វើឲ្យផ្ទៃមុខរបស់យើងគឺសហើយវាក៏អាចជួយព្យាបាលនៅផ្ទៃមុខរបស់យើងពីបញ្ហាមុខមុននិងស្នាមមុនបានទៀតផងហើយគ្រឿងផ្សំចុងក្រោយគឺយើងត្រូវការមាននៅវីតាវ៉ៃដែលវីតាវ៉ៃនេះគឺយើងត្រូវការមានចំនួន1គ្រាប់ដែលវីតាវ៉ៃនេះក៏វាអាចជួយព្យាបាលនៅបញ្ហាមុខមុនស្នាមមុននិងអាចជួយធ្វើឲ្យផ្ទៃមុខរបស់យើងមានសំណើមហើយវីតាវ៉ៃនេះក៏វាល្អខ្លាំងណាស់សម្រាប់ជាបាលតទៅនឹងបញ្ហាមុខមុនស្នាមមុនគឺវាអាចជួយព្យាបាលផ្ទៃមុខរបស់យើងបានល្អបំផុតហើយឥឡូវយើងមកមើលវិធីលីលេលាបមុខពេលយប់នេះវិញម្ដងដែលក្នុងការលីលេលាបមុខពេលយប់គឺមុនដំបូងយើងចាំបាច់ត្រូវការយកនៅលេលមៀតដែលជា Herbal Lightening Cream នេះគឺយើងត្រូវការយកវាក៏វាដាក់ចូលក្នុងចានឯបន្ទប់មកចាំជើងដាក់នៅ Ready to Wear ដែលជាផលិតផលកូរ៉េនេះដោយយើងកាត់វាហើយយើងច្របាច់យកនៅ Ready to Wear ដែលជាប្រភេទលេខកញ្ចប់នេះចាក់ចូលលាយជាមួយនឹងម្សៅល្មៀតហើយបន្ទាប់មកចាំជើងដាក់នៅវីតាមីន NNO និងវីតាវ៉ៃដោយកាត់វាដាក់ចូលលាយជាមួយនឹងម្សៅល្មៀតហើយនឹង Ready to Wear របស់យើងហើយចាំយើងកូរច្របល់នៃល្បាយទាំងនេះឲ្យបានចូលគ្នាសព្វល្អនិងម៉ត់ល្អដោយធ្វើយ៉ាងនេះឲ្យល្បាយទាំងនេះគឺវារលាយគ្នាឲ្យវារលាយចូលគ្នាបានសព្វព្រោះថានៅពេលដែលយើងកូរច្របល់នៅល្បាយនេះបានកាន់តែចូលគ្នាសព្វល្អនិងម៉ត់ល្អនិងរលាយចូលគ្នាបានសព្វនៅពេលដែលយើងយកមកលាបនៅលើផ្ទៃមុខគឺវាមិនកកហើយវាថែមទាំងទទួលបាននូវប្រសិទ្ធភាពខ្ពស់ផងដែរនៅពេលដែលយើងបានកូរច្របល់នៅល្បាយទាំងនេះបានចូលគ្នាសព្វល្អនិងម៉ត់ល្អនិងរលាយចូលគ្នាល្អហើយចាំយើងយកក្រឡដែលទទេចំនួន1យកមកដាក់នៅល្បាយនេះទុកសម្រាប់ប្រើប្រាស់នៅពេលជប់ហើយដូច្នេះវិធីលីលេលាបមុខពេលជប់គឺត្រូវបានបញ្ចប់
ដូច្នេះប្រិមិត្តទាំងអស់គ្នាអាចសាកល្បងចេះរើសយកវិធីនេះដើម្បីយកទៅធ្វើដោយខ្លួនឯងនៅតាមគេហដ្ឋាននិងអាចទទួលបាននូវទិញមុខដែលសរលោងមុតនិងអាចជួយកាត់បន្ថយនូវបញ្ហាមុខមុននិងស្នាមមុនពីលើទិញមុខរបស់ជើងបានផងដែរសូមអរ